មួយរយៈនេះខ្ញុំឃើញបងប្អូនគាត់បង្ហោះសារនៅក្នុង social media នៅពេលដែលគាត់ឡើងទៅលើគ្រែគាត់គេងលើគ្រែដែលមានទយោសងខាងដែលសុខភាពរបស់គាត់ស្ថិតក្នុងដំណាក់កាលដុនដាបខ្លាំងឈឺខ្លាំងគាត់បង្ហោះសារជាបណ្ដាំគាត់សរសេរថាបាត់អីបាត់ចោះកុំបាត់បង់សុខភាពដំណាក់កាលដែលយើងឈឺធ្ងន់ដែលយើងឈឺខ្លាំងទើបយើងនឹកឃើញទៅដល់ស្ថានភាពសុខភាពតែកាលដែលសុខភាពរបស់យើងនៅល្អយើងភ្លេចគិតអីដោយសារយើងរវល់ជាមួយនឹងការងាររវល់ជាមួយនឹងកិច្ចការធ្វើការងាររលុយរអីសពគ្រប់បែបយ៉ាងហ្នឹងយើងក៏ភ្លេចគិតវាថាតើវានៅកន្លែងណាពេលហ្នឹងយើងកើតអីយើងឈឺអីពេលដែលអារម្មណ៍របស់យើងអត់បាននៅជាមួយនឹងរាងកាយរបស់យើងយើងភ្លេចគិតថាតើខ្លួនយើងឈឺអីខ្លះបូករួមជាមួយនឹងការញ៉ាំរបស់យើងរាល់ថ្ងៃការញ៉ាំរបស់យើងចំណីអាហារអីសពគ្រប់បែបយ៉ាងដែលយើងញ៉ាំចូលទៅមិនបានដឹងថាវាមានសារធាតុគីមីសារធាតុពុលអីខ្លះវាចូលទៅក្នុងរាងកាយពេលខ្លះអាការៈទៅឈឺក្បាលទៅឈឺភ្នែកក្តៅភ្នែករលាកកំពង់កឈឺពោះយើងអាចបានចាប់អារម្មណ៍ទៅលើវាទេអាម្ដងបន្តិចម្ដងបន្តិចដែលវាចូលទៅបំផ្លាញរាងកាយរបស់យើងនឹងហើយបង្កទៅជាជំងឺធ្ងន់ធ្ងរនៅថ្ងៃណាមួយដូច្នេះសុខភាពគឺជារឿងដែលសំខាន់កាលណាយើងមានសុខភាពយើងមានអ្វីៗសពគ្រប់បែបយ៉ាងបើយើងគ្មានពេលវេលាក្នុងការថែរក្សារាងកាយខ្លួនឯងទេមិនមានពេលដល់ទៅកន្លះម៉ោងឬក៏1ម៉ោងថែរក្សាខ្លួនឯងទេគួរតែមានរបស់ដែលល្អសម្រាប់ថែរក្សារាងកាយរបស់យើងទៅសម្អាតសារធាតុគីមីសារធាតុពុលពីរាងកាយរបស់យើងនឹងចេញតកូល Super Forex វាមានតួនាទីទៅកម្ចាត់ពពួករ៉ាឌីកាល់សេរីពពួកជាតិពុលក្នុងចំណីអាហារដែលយើងញ៉ាំចូលទៅក្នុងខ្លួនហ្នឹងបូករួមជាមួយនឹងបរិស្ថានដែលយើងស្រូបបឺតតាមខ្យល់ក្នុងបរិស្ថានហ្នឹងចូលទៅក្នុងរាងកាយរបស់យើងផងអញ្ចឹងត្រកូល Super Forex វាមានតួនាទីទៅកម្ចាត់ពពួកអស់ហ្នឹងចេញឲ្យសុខភាពរបស់យើងល្អឲ្យរាងកាយរបស់យើងស្អាតដូច្នេះយើងកុំភ្លេចមើលថែសុខភាពរបស់យើងឲ្យបានល្អមើលថែមុនយើងឈឺមើលថែមុនយើងឈានដល់ដំណាក់កាលមួយធ្ងន់ធ្ងរដែលយើងងើបមិនរួចដែលយើងអង្គុយនៅលើអទេសនេះយើងមើលថែពីឥឡូវនឹងទៅបាទយើងមានពេលវេលាតែក្នុងមួយថ្ងៃតែ 4-5 នាទីបានហើយសម្រាប់មើលការថែទាំសុខភាពរបស់ខ្លួនឯងដែលយើងត្រឡប់មកពីខាងក្រៅវិញយើងគ្រាន់តែបើករោភ័យញ៉ាំកាលណាយើងមានសុខភាពល្អយើងមានសេរីភាពនិងភាពជោគជ័យកាលណាយើងមានសុខភាពល្អយើងមានស្នាមញញឹមដ៏ស្រស់ស្រាយដូច្នេះកុំភ្លេចថែរក្សាសុខភាពជាមួយនឹងត្រកូល Super Forex។